ជាស្វាគមន៍ប្រិយមិត្តទស្សនិកជនចូលមកកាន់ YouTube Channel VJ សុធានៅក្នុងថ្ងៃនេះសូមនាំអារម្មណ៍ប្រិយមិត្តទស្សនិកជនមកតាមដានព័ត៌មានថ្មីចំនួន2ដែលព័ត៌មានទី1នេះតាក់ទងទៅនឹងក្រោយជួបរឿងក្តីក្តាំងនីមនីនាតប្រឹងស្ដារមុខមាត់ឡើងវិញដោយចាប់ដៃគូជាមួយនឹងលោកអ៊ុនសុធាតារាទឹកភ្នែកកញ្ញានីមនីនាតចាប់ផ្ដើមបង្ហាញទឹកមុខស្រស់ថ្លាឡើងវិញជាបណ្ដាបណ្ដាហើយក្រោយពេលដែលសំណុំរឿងអតីតគូដណ្ដឹងលោកអឹងសុកឡាំងប្តឹងទាមទារសំណងជំងឺចិត្ត $100,000ពីបាត់ឆោបោកទៅសាលាដំបងរាជធានីភ្នំពេញត្រូវបានស្ងប់ស្ងាត់ទៅវិញខណៈដែលលោកអឹងសុកឡាំងសង្ស័យថាមានអ្នកធំជួយអន្តរាគមន៍នោះនេះមនីនាតដែលសំងំថតរឿងរនាតឯករបស់ផលិតកម្មចក្រវាលពេជ្រភាពយន្តនោះបានទទួលដំណែងថ្មីនៅស្ថានីយទូរទស្សន៍បាយ័នតាមរយៈរឿងកូនប្រសាអ្នកនេសាទដែលនាងចាប់ដៃគូសម្ដែងជាមួយនឹងលោកអ៊ុនសុធានេះជាការប្រឹងប្រែងស្ដារមុខមាត់ឡើងវិញរបស់នីមនីនាតបន្ទាប់ពីប៉ះរឿងអាស្រូវស្នេហាកន្លងមកនាងបានបោះបង់តំណែងជាតួឯកជាច្រើនរឿងហើយថែមទាំងព្យាយាមកិច្ចមុខពីកម្មវិធីអ្នកសិល្បៈមួយចំនួនទៀតផងព្រោះតែខ្មាស់គេយ៉ាងណាមិញទាំងនេះមនីនាតនិងម្ដាយរបស់នាងអ្នកស្រីឌីសុភីលីបានអះអាងប្រាប់អ្នកសារព័ត៌មានថាគ្មានការព្រួយបារម្ភច្រើនរឿងគេប្តឹងផ្ដាល់នោះទេព្រោះរឿងនេះមានមេធាវីចាំចាត់ចែងតតល់ជាមួយនឹងការចោទប្រកាន់ទាំងអស់នោះហើយអ្នកស្រីថែមទាំងថាអ្នកដែលចោទថាកូនស្រីគាត់មានមន្ត្រីធំបិទគប់រឿងនៅតុលាការគឺជាចេតនាមិនល្អទៅលើកូនស្រីគាត់ថែមទៀតផងនេះមនីនាតបានបរាជ័យការចាក់ចេញទៅរស់នៅសហរដ្ឋអាមេរិកដោយអ្នកនាងសារាយសក្កណាក្រោយពេលដែលនាងបរាជ័យស្នេហ៍ផ្ទួនគ្នាពិបាកនឹងស្ដារមុខមាត់ឡើងវិញខ្លាំងណាស់នេះមនីនាតបានភ្ជាប់ស្នេហ៍ជាមួយពោះម៉ាយកែវកុសលនោះត្រូវអតីតតារាសម្ដែងរូបនេះងាកទៅភ្ជាប់ពាក្យជាមួយនឹងអ្នកមេម៉ាយដែលមានទ្រព្យស្ដុកស្ដម្ភជាថៅកែហាងកាត់ដេរចោលបាត់ដោយក្តៅចិត្តហើយចង់ធ្វើស្រែតន់ក្តៅដីយកប្តីតន់ក្តៅចិត្តទើបនីមនីនាតភ្ជាប់ស្នេហ៍ថ្មីជាមួយនឹងលោកអឹងសុកឡាំងដែលត្រៀមចេះលុយ $100,000រៀបការផ្អើលមេឃផ្អើលដីទៀតផងតែមិនទាន់បានគ្រងឈុតកូនក្រមុំផងបែរជាត្រូវអតីតគូដណ្ដឹងប្តឹងឡើងតុលាការទាមទារសំណងជំងឺចិត្ត $100,000ទៅវិញទើបធ្វើឲ្យតារាទឹកភ្នែកយំមិនចេញសើចមិនចេញយ៉ាងណាមិញគេជឿជាក់ថាការបរាជ័យស្នេហ៍ផ្ទួនបែបនេះប្រកាសជាបង្ខំចិត្តឲ្យនីមនីនាតបោះបង់ការចងចេញទៅរស់នៅសហរដ្ឋអាមេរិកហើយសម្រេចចិត្តជួញចិត្តជាជាងជួញឆ្ងាយដោយជ្រើសរើសប្រុសក្នុងស្រុកវិញម្ដងជាក់ជាមិនខានចាប្រិយមិត្តទស្សនិកជនបន្ទាប់ពីស្ងប់ស្ងាត់មួយរយៈក្រោយមានរឿងក្តីក្តាំងជាមួយនឹងអតីតគូដណ្ដឹងរបស់គាត់គឺលោកអឹងសុកឡាំងនោះចាពេលនេះរឿងនោះក៏ស្ងប់ហើយគាត់ក៏ចាប់ផ្ដើមសម្រុកការថតរឿងភាគជាបន្តបន្ទាប់ផងដែរដោយរឿងដែលគាត់កំពុងចាត្រៀមនឹងចាក់បញ្ចាំងថតនេះគឺចាប់ដៃគូជាមួយនឹងលោកអ៊ុនសុធាផងដែរគឺរឿងកូនស្រីអ្នកនេសាទផងដែរចាសម្រាប់ព័ត៌មានទី1គឺសូមបញ្ចប់ឥឡូវមកតាមដានព័ត៌មានទី2រ៉ាប៊ីប្រុសឆាតសារភាពសុំស្នេហ៍រាប់មិនអស់សុទ្ធតែប្តីគេធុញខ្លាំងណាស់ស្រីស្អាតផាន់វីរ៉ាទីហៅរ៉ាប៊ីបានចេញមុខទំលាយថា
មានបរោះបរោះអ្នកមានប្រពន្ធកូនទៅហើយតាមញ៉ែញ៉ងនាងធ្វើឲ្យនាងធុញជាខ្លាំងហើយពិសេសទៅទៀតនោះគឺនាងមិនចង់ចូលចិត្តឡើយព្រោះបេះដូងរបស់នាងបើកទ្វារទៅទួលតែបរោះម្នាក់គត់នោះគឺបរោះស្មោះស្នេហ៍គួរឲ្យអាណិតស្រីស្អាតរ៉ាប៊ីដែលពេលនេះនាងបានវាចាថាធុញទ្រាន់បរោះមួយចំនួនដែលមានប្រពន្ធកូនទៅហើយប៉ុន្តែបែរជាឆាតលួចសុំស្រឡាញ់នាងទៅកើតដែលសកម្មភាពបែបនេះគឺផ្ទុយទាំងស្រុងពីបេះដូងរបស់នាងដែលចង់បានបរោះណានៅក្មេងទំនេរហើយគ្មានប្រពន្ធកូនទើបអាចមកថ្នាក់ថ្នមកាយានាងបានតារាថោនរូបនេះនិយាយដោយឥតលាក់លៀមថាអូយខ្វះអីបងអ្នកទេនឹងឆាតមកប្រាប់ថាស្រឡាញ់អីនឹងរាប់មិនអស់ទេខ្ញុំប្រាប់ត្រង់ទៅចោះធុញបំផុតអាខ្លួនឯងនឹងមានប្រពន្ធមានកូននៅជាមួយគ្នារាល់ថ្ងៃទៅហើយមកតាមសុំស្រឡាញ់យើងទៀតខ្ញុំមិនចូលចិត្តអញ្ចឹងទេខ្ញុំធ្លាប់បានប្រាប់មកហើយថាបរោះដែលខ្ញុំត្រូវការគឺដាច់ខាតចង់បានតែបរោះដែលមានចិត្តស្មោះអានឹងជាជម្រើសដំបូងប៉ុន្តែបរោះអញ្ចឹងគឺពិបាករកខ្លាំងណាស់មិនងាយជួបទេរ៉ាប៊ីបង្ហាប់ឲ្យដឹងថាក្នុងចំណោមបរោះដែលតាមស្រឡាញ់នាងគឺសត្វតែជាមន្ត្រីធំធំមួយចំនួនហើយនាងថារឿងអញ្ចឹងសំខាន់លើខ្លួនឯងទេបើយើងមិនឲ្យដៃគេក៏មិនហ៊ានឡើយបើយើងទទួលលុយគេអានឹងវាតាមនឹងទៀតស្រីស្អាតរ៉ាប៊ីអះអាងថាអ្នកធំអ្នកតូចអីមានទាំងអស់មិនខ្វះទេគ្រាន់តែយើងមិនរវីរវល់ទៅអ្នកណាគេមកហ៊ានជាមួយយើងខ្ញុំទទួលស្គាល់ថាតាំងពីយើងមានឈ្មោះមករឿងគេតាមនឹងរាប់មិនអស់ទេគឺម៉ាក់នឹងអីដែររ៉ាប៊ីនៅតែអះអាងថាមនុស្សប្រុសក្នុងក្តីសុបិនរបស់នាងគឺពិបាករកគឺប្រៀបដូចទៅនឹងម្ជុលក្នុងបាតសមុទ្រព្រោះថាបុរសក្មេងហើយចេះថ្នាក់ថ្នមនិងស្មោះចំពោះនាងម្នាក់នោះនាងថារកមិនទាន់ឃើញទេយ៉ាងណានាងថាដោយសារតែមានរូបសម្រស់ស្រស់អំណោយផលពីធម្មជាតិគឺបែបធម្មជាតិពិតអញ្ចឹងការជ្រើសរើសគូស្រករអាចមានជម្រើសច្រើនហើយបើទោះបីជាពិបាករកប្រុសក្នុងក្តីស្រមៃយ៉ាងណាប៉ុន្តែមិនយូរឡើយគឺនឹងបានជួបក្នុងពេលឆាប់ៗជាជាមិនខានរ៉ាប៊ីបានបន្ថែមថាខ្ញុំមិនដែលចាត់ទុកថាខ្ញុំជាស្រីស្អាតដាច់គេនៅថោនដោយការលើកឡើងអីទេខ្វះអីស្អាតប៉ុន្តែខ្ញុំបញ្ជាក់ថាមួយតួខ្លួនខ្ញុំកែតែច្រមុះមួយមុខទេហើយម៉ែខឹងចង់ងាប់ទៅហើយរឿងនឹងក្រៅពីនឹងដើមទ្រុងនឹងកន្លែងផ្សេងៗទៀតខ្ញុំអត់បានកែកូនអីទេព្រោះគិតថាខ្លួនឯងមានរូបរាងប៉ុណ្ណឹងសមល្មមហើយដែរអញ្ចឹងគ្មានគម្រោងទៅកែកន្លែងផ្សេងទៀតទេចំពោះរឿងសង្សារវិញមានអ្នកថាម៉េចក៏មិនបណ្ដើឲ្យគេឃើញទៅចង់សួរថាបណ្ដើយ៉ាងណាបើមនុស្សដែលយើងចង់រកនឹងមិនទាន់រកឃើញផងយើងមានជម្រើសស្នេហ៍ច្រើនដែរប៉ុន្តែរឿងរៀបការអីនៅពុំទាន់គិតគូរឆាប់នេះទេបើទោះបីជារ៉ាប៊ីប្រកែកមិនហ៊ានចូលចិត្តបុរសអ្នកមាននិងមានទ្រព្យសម្បត្តិធំធំដោយសំអាងថាបុរសទាំងនោះមិនមែននៅលីវក្ដីប៉ុន្តែពេលនេះគេឃើញថាស្រីស្អាតរ៉ាប៊ីពូកែរំរូបនេះមានទ្រព្យសម្បត្តិកើនលឿនយ៉ាងឆាប់រហ័សសឹងមិនគួរឲ្យជឿឡើយ
ដែលធ្វើឲ្យគេសង្ស័យថាម្ចាស់បតមន់ស្រែនេះមានបរោះស្នែលាក់មុខជួយចិញ្ចឹមនៅពីក្រោយខ្នងទៀតផងចាប្រិយមិត្តទស្សនិកជនបើទោះបីជាកញ្ញារ៉ាប៊ីចាគឺគាត់បានបង្ហើបថារាល់ថ្ងៃហ្នឹងគឺមានបរោះបរោះអ្នកមានជាច្រើនចារាប់ទាំងមន្ត្រីធំធំផងដែរតាមឆ្លាញ់គាត់ទាំងខ្លួនឯងនឹងមានប្រពន្ធមានកូនទៅហើយប៉ុន្តែគាត់អត់ចាប់អារម្មណ៍ទេចាប់អារម្មណ៍តែបរោះក្មេងនិងស្មោះស្នេហ៍ប៉ុណ្ណោះចាប៉ុន្តែក៏នៅមានការសង្ស័យថាកញ្ញារ៉ាប៊ីអាចនឹងមានអ្នកជួយក្រៅខ្នងផងដែរដោយសារតែគាត់ឡើងទ្រពយ៉ាងឆាប់រហ័សផងដែរចាសម្រាប់ព័ត៌មានទាំងពីរក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមគោរពលា